ពន្ធនិងកម្រិតតបាទី 4 ការលើកលែងពន្ធលើប្រាក់ចំណូលប្រាក់រំដោះពន្ធលើប្រាក់ចំណូលនិងពន្ធអបអរមារយៈពេល 3 ឆ្នាំបន្ថែមទី 2ការលើកលែងអាករលើតម្លៃបន្ថែមតាមអត្រាសូន្យភាគរយចំពោះការសាងសង់បញ្ចប់និងការជួសជុលកែលម្អអគារដែលជាប់គាំងចឹងកិច្ចការនេះក្រុមការងារក៏បានគិតហើយនឹងមានគោលការណ៍អនុគ្រោះពន្ធបន្តែត្រូវចងលក្ខខណ្ឌថាទិញទៅប្រកាសជាយកទៅជួសជុលដំណើរការដើម្បីធ្វើការមិនមែនទិញទៅទុកដើម្បីលក់បានថ្លៃទេ
sầm rập cùng ruộng viên yộc miền lệ khán sầm bát cướp cuốn đường xã kia thôn tôi mật chung đại ban cho bệnh chi bồn đà được cho cõi ca này nhát ở an ổn a co lư đầm lầy bản thêm a tra son phi rồi sầm rập xã kia thôn tôi được một chung đại ban cho bệnh chi bồn đà chấm phu ca tinh thiết chốt phần lật cám đại phần lật khăn sọc cô đại thì bấy cứ ca phùng rít chấm phu ca phùng rít cùng ruộng viên yộc đường thu được cảnh ໃນក្នុងឆ្នាំ2020នេះនឹងទទួលបានអត្ថប្រយោជន៍ដោយខាងក្រោមទី1គឺការសម្រួលនីតិវិធីបែបបទនឹងការអនុញ្ញាតផ្សេងៗសម្រាប់បម្រើដល់ការអនុវត្តគម្រោងឬសកម្មភាពពង្រីកការវិនិយោគនៅឬធុរកិច្ចទី2ការផ្តល់ការលើកទឹកចិត្តនឹងការអនុគ្រោះនានាដូចជាពន្ធអាករដំចូលពន្ធបតំពន្ធលើផ្ទាំងផ្សព្វផ្សាយនិងពន្ធកាត់ទុកលើការជួលអចលនទ្រព្យជាដើម ដល់សហគ្រាសដែលអនុវត្តគម្រោងឬសកម្មភាពពង្រីកការវិនិយោគនិងឬធុរកិច្ចទី3ការអនុញ្ញាតឲ្យយកមួយរយហាសិបភាគរយគុណនឹងប្រាក់ចំណូលដែលត្រូវទទួលបានការលើកទឹកចិត្តលើកលែងពន្ធលើប្រាក់ចំណូលសម្រាប់ធ្វើជាមូលដ្ឋានក្នុងការគណនាពន្ធលើប្រាក់ចំណូលដូចជាក្រោយការលើកទឹកចិត្តលើកលែងពន្ធ លើប្រាក់ចំណូលរយៈពេល3ឆ្នាំផ្អែកតាមសមាមាត្រនៃអត្រាទុនពង្រីកនិងការអនុញ្ញាតឲ្យយក150%គុណនឹងប្រាក់ចំណូលដែលទទួលបានការលើកទឹកចិត្តលើកលែងពន្ធលើប្រាក់ចំណូលសម្រាប់ការធ្វើជាមូលដ្ឋានក្នុងការគណនាពន្ធលើប្រាក់ចំណូល មជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាល Australian Center for Education